នាវាអវកាសរបស់ចិនយានវង 5 បានត្រឡប់មកកំពង់ផែវិញបន្ទាប់ពីបំពេញបេសកកម្មត្រួតពិនិត្យដោយជោគជ័យចំនួន 3 នៅមហាសមុទ្រប៉ាស៊ីហ្វិកនាវានេះបានធ្វើដំណើរទៅកាន់មហាសមុទ្រប៉ាស៊ីហ្វិកកាលពីថ្ងៃទី 4 ខែមករាដោយចាប់ផ្ដើមដំណើរការលើកដំបូងរបស់ខ្លួននៅឆ្នាំនេះវាបានបំពេញបេសកកម្មត្រួតពិនិត្យចំនួន 3ក្នុងកំឡុងពេលធ្វើដំណើររួមជាមួយនាវាដែលដឹករកែតឡុងម៉ិច 7A ដោយបុគ្គលិកវិទ្យាសាស្ត្រនៅលើនាវាបានធ្វើការត្រួតពិនិត្យយ៉ាងម៉ត់ចត់ទៅលើភាពអាជាជាបានខាងបច្ចេកវិទ្យានិងការធ្វើតេស្តសមត្ថភាពក្នុងបេសកកម្មថ្មីនេះដើម្បីធានាដល់ការគ្រប់គ្រងរកែតថ្មីនៅក្នុងតំបន់សមុទ្រនាវានេះក៏បានបើកវគ្គពិគ្រោះយោបល់ឧតុនិយមជាច្រើនផងដែរហើយបានកែតម្រូវផែនការបើកនាវាឲ្យបានត្រឹមត្រូវដើម្បីទប់ទល់នឹងផលប៉ះពាល់អវិជ្ជមានដែលបណ្ដាលមកពីការធ្លាក់ចុះនៃតំបន់ត្រូពិចម្យ៉ាងវិញទៀតបុគ្គលិកនាវាក៏ត្រូវបានរក្សាការត្រួតពិនិត្យនិងថែរក្សាឧបករណ៍និងការល្បាតនៅលើនាវាផងដែរខណៈគ្រោះថ្នាក់ដែលមានសក្តានុពលជាង 20 រួមមានបណ្ដាញនិងការបរាជ័យម៉ាស៊ីនត្រូវបានរកឃើញនិងជួសជុលលោកចៅហួយជឺប្រធានតាមដាននៅលើនាវាបាននិយាយថាចាប់តាំងពីថ្ងៃទី 4 ខែមករានៅពេលដែលយើងបានបើកនាវាយានវង 5បានប្រតិបត្តិការជាប់គ្នាចំនួន 85 ថ្ងៃនៅតាមសមុទ្រដោយធ្វើដំណើរតាមនាវាចម្ងាយ 18,000 ម៉ៃលនិងបានបញ្ចប់ការសង្កេតនៅលើសមុទ្រនិងផ្កាយរណបចំនួន 3 លើកនាវាវងយាន5ជានាវាតាមដានអវកាសចំនួនទី 3របស់ចិនភាគច្រើនបំពេញភារកិច្ចតាមដានដែនសមុទ្រតាមរយៈផ្កាយរណបគូចរខ្ពស់និងមធ្យមនិងផ្កាយរណបដែលបានគ្រោងទុក នាវានេះក៏បានបំពេញបេសកកម្មនៅសមុទ្រចំនួន 63 រួមទាំងការតាមដានតាមសមុទ្រនៃយានអវកាសសិនចូវផ្កាយរណបឆាងអឺនិងផ្កាយរណបបៃតៅដោយរក្សាអត្រាជោគជ័យចំនួន 100%